ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីស្រឡាញ់ខណៈពេលនេះផងដែរនាទីផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលទាក់ទងជាមួយនឹងបុរសផ្លេចបន្ទូចំណងថាតើអត្ថបទមានអត្ថន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅផ្លូវកិច្ចចេញនេះបង្ហាញយ៉ាងច្បាស់ចេញពីរឿងមនុស្ស3នាក់ដែលពងធ្វើជាសិស្សរបស់ព្រះយេស៊ូវតែពួកគេបានអនុញ្ញាតឲ្យសម្លេងដតីមានអត្ថភាពជាងការត្រហៅរបស់ព្រះគ្រីស្ទវិញកាលកំពុងតែនៅតាមផ្លូវនោះមានបរិបម្នាក់ទូទ្រង់ថាព្រះអម្ចាស់អើយទូបង្គំនឹងតាមទ្រង់ទូបើទ្រង់យាងទៅក្នុងទីណាក៏ដោយព្រះយេស៊ូវមានព្រះបន្ទូលតបថាកញ្ជ្រោងមានរូងវាហើយសត្វហើរលើអាកាសក៏មានសម្បុកដែរតែកូនមនុស្សគ្មានកន្លែងណានឹងកាយក្បាលទេទ្រង់មានព្រះបន្ទូលទៅម្នាក់ទៀតថាចូលមកតាមខ្ញុំអ្នកនោះទូឆ្លើយថាព្រះអម្ចាស់អើយសូមទ្រង់អនុញ្ញាតឲ្យទូបង្គំទៅកប់ខ្មោចឪពុកទូបង្គំសិនតែទ្រង់មានព្រះបន្ទូលទៅអ្នកនោះថាទូឲ្យពួកមនុស្សស្លាប់កប់ខ្មោចពួកគេចុះឯអ្នកចូលទៅផ្សាយដំណឹងល្អពីនគរព្រះវិញមានម្នាក់ទៀតទូថាព្រះអម្ចាស់អើយទូបង្គំនឹងតាមទ្រង់ទៅដែរតែសូមអនុញ្ញាតឲ្យទូបង្គំទៅលាពួកផ្ទះទូបង្គំសិនទ្រង់មានព្រះបន្ទូលទៅអ្នកនោះវិញថាអ្នកណាដែលដាក់ដៃកាន់នឹងកល់ហើយងាកបែរទៅមើលក្រោយអ្នកនោះនឹងមិនគួរទៅនគរព្រះទេមានបរិបី3នាក់បានជួបព្រះយេស៊ូវគ្រីស្ទដោយផ្ទាល់តែអ្នកនៅពន្ធកាន់ងពីលូកាមិនបានប្រាប់ឈ្មោះពួកគេទេពួកគេមានគំនាបសង្កត់នៅក្នុងចិត្តក្នុងការដើរតាមទ្រង់ប៉ុន្តែពួកគេបានអនុញ្ញាតឲ្យរឿងផ្សេងទៀតចូលមកជ្រៀតជ្រែកប្រលឹងរបស់ខ្លួននឹងការថ្វាយខ្លួនទាំងស្រុងចំពោះទ្រង់បុរសដំបងយើងអាចឲ្យឈ្មោះថាជាបុរសផ្លេចបន្ទូលគាត់ស្ម័គ្រចិត្តយ៉ាងអន្តរអន្តែងក្នុងការដើរតាមព្រះម្ចាស់ទៅគ្រប់ទីកន្លែងគាត់បានមានប្រសាសន៍ថាព្រះម្ចាស់អើយទូបង្គំនឹងតាមទ្រង់ទូបីទ្រង់យាងទៅក្នុងទីណាក៏ដោយមើលទៅដូចជាគ្មានតម្លៃអ្វីថ្លៃពេកសម្រាប់គាត់នោះសោះហើយគ្មានឈើឆ្កាងណាដែលធ្ងន់ពេកនោះទេហើយក៏គ្មានផ្លូវណាដែលរលាក់ពេកនោះដែរចំណាយរបស់ព្រះសង្គ្រោះពីដំបូងហាក់បីដូចជាមិនមានភាពស៊ីចង្វាក់ជាមួយនឹងការស្ម័គ្រចិត្តរបស់បុរសផ្លេចបន្ទូលសោះព្រះយេស៊ូវមានប្រាប់បន្ទូលថាកញ្ជ្រោងមានរូងវាហើយសត្វហើរលើអាកាសក៏មានសម្បុកដែរតែកូនមនុស្សគ្មានកន្លែងណានឹងកាយក្បាលទេតាមពិតទៅចម្លើយរបស់ព្រះអម្ចាស់នៅត្រង់នេះមានភាពស័ក្តិសមណាស់ទ្រង់ហាក់បីដូចជាមានប្រាប់បន្ទូលថាលោកបានណាអង្គថានឹងតាមខ្ញុំនៅគ្រប់ទីកន្លែងប៉ុន្តែតើលោកហ៊ានលះបង់សម្ភារៈកំសាន្តចិត្តក្នុងជីវិតរបស់លោកដែរឬទេសត្វកញ្ជ្រោងនោះនៅលោកីនេះស្រួលជាខ្ញុំទៅទៀតហើយសត្វស្លាប់មានសម្បុកផ្ទាល់ខ្លួនរបស់វាប៉ុន្តែខ្ញុំវិញជាអ្នកត្រាច់ចរក្នុងលោកីដែលខ្ញុំបានបង្កើតនេះខ្ញុំគ្មានទីលំនៅប្រកាសឡើយតើលោកតាំងចិត្តនឹងលះបង់ផ្ទះសម្បែងដ៏សុខសាន្តដើម្បីតាមខ្ញុំឬតើលោកតាំងចិត្តលាចាកភាពសំណុកសុខស្រួលនៃជីវិតរបស់លោកដើម្បីបំរើខ្ញុំអពិចិត្តមែនឬមើលទៅទំនងជាគាត់នោះមិនបានតាំងចិត្តសោះពីព្រោះយើងមិនបានលើអ្វីផ្សេងទៀតអំពីគាត់នៅក្នុងព្រះគម្ពីរទេគាត់ស្រឡាញ់ភាពសំណុកសុខស្រួលនៅលោកីនេះជាជាងការបដិញ្ញាចិត្តដើរតាមព្រះគ្រីស្ទទៅទៀតអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com ជាផ្លូវនៃពិតនិងជីវិតជាគូដៅជឿសូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ